អ្នកជំងឺ Covid-19 ចំនួន8អ្នកទៀតបានស្លាប់ខណៈក្រសួងវប្បធម៌ប្រកាសបើកសារមន្ទីរនិងរោងភាពយន្តឡើងវិញពលរដ្ឋជាង 2,000 អ្នកកំពុងរងផលប៉ះពាល់ដោយជំនន់ទឹកភ្លៀងនៅស្ទឹងព្រែកត្នោតសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលបង្ហាញពីតម្លាភាពរបស់ថវិកាជាតិជៀសវាងអំពើពុករលួយមន្ត្រីសិទ្ធិមនុស្សបារម្ភពីការរំលោភសិទ្ធិមនុស្សនៃការចុះចាប់មនុស្សក្នុងគណៈបកកណ្ដាលអំណាចរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិសាបាទលោកនាងកញ្ញាជាទីមេត្រីករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង 2,700 នាក់ហើយក្រោយពីអ្នកជំងឺចំនួន8នាក់ទៀតបានស្លាប់ក្នុងនោះមាន5នាក់មិនបានចាក់វ៉ាក់សាំងបាទចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជាង100នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះมันបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬហៅថា Rapid Test នោះទេបាទគិតត្រឹមព្រឹកថ្ងៃទី28ខែតុលានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 120,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយមានជាង 110,000 នាក់បាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី27ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានស្ទើរតែ 100% ក្នុងចំណោមមនុស្ស10លាននាក់បាទចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់7ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជិត3,700,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត4លាននាក់បាទលោកលានកញ្ញាជាទីមេត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបើកសារមន្ទីររោងភាពយន្តនិងរោងសម្ដែងសិល្បៈឲ្យដំណើរការឡើងវិញក្នុងរាជធានីភ្នំពេញក្រសួងប្រកាសនៅថ្ងៃនេះថាអ្នកដែលអាចចូលទស្សនាបានគឺអ្នកដែលបានចាក់វ៉ាក់សាំងគ្រប់ដូសហើយលើកលែងតែក្មេងអាយុក្រោម6ឆ្នាំបន្ថែមពីលើនេះអ្នកចូលទស្សនាត្រូវតែគោរពអនុវត្តតាមវិធានការគោលការណ៍ស្តង់ដារប្រតិបត្តិរួមមានពាក់ម៉ាស់និងត្រូវរក្សាកម្រិតសុវត្ថិភាពដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid-19 បាទនៅថ្ងៃដដែលនេះរដ្ឋបាលរាជធានីភ្នំពេញបន្តផ្អាកបណ្ដោះអាសន្ននៅសកម្មភាពការងារអាជីវកម្មដែលមានហានិភ័យខ្ពស់នៃការឆ្លងរីករាលដាលនៃជំងឺ Covid-19 និងការជួបជុំប្រមូលផ្ដុំគ្នាជាលក្ខណៈឯកជនរយៈពេល14ថ្ងៃថែមទៀតចាប់ពីថ្ងៃទី29ខែតុលាដល់ថ្ងៃទី11ខែវិច្ឆិកាខាងមុខបាទសកម្មភាពការងារមុខរបរឬក៏អាជីវកម្មដែលហាមទាំងនោះរួមមានការ៉ាអូខេរង្គសាល Discotheque ការប្រមូលផ្ដុំមនុស្សជាលក្ខណៈឯកជនលើសពី50នាក់លើកលែងតែក្នុងករណីការជួបជុំនៅក្នុងចំណោមសមាជិកគ្រួសារនិងសាច់ញាតិក្នុងពិធីបុណ្យសាសនាឬក៏ពិធីប្រពៃណីផ្សេងផ្សេងការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចនគរបាលក្នុងការបំពេញការងារថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងការជួបជុំរបស់បុគ្គលិករដ្ឋការជួបជុំរបស់បុគ្គលិកសុខាភិបាលដើម្បីអនុវត្តវិធានការសុខាភិបាលជាដើមបាទកម្ពុជានឹងចាប់ផ្ដើមបើកទទួលភ្ញៀវទេសចរអន្តរជាតិឡើងវិញនៅតំបន់ទេសចររួមមួយចំនួនគឺនៅខេត្តព្រះសីហនុកោះរុងនៅខេត្តព្រះសីហនុនិងតំបន់តារាសាគរខេត្តកោះកុងចាប់ពីថ្ងៃទី30ខែវិច្ឆិកាខាងមុខនេះបាទការបើកទទួលនេះគឺអនុញ្ញាតឲ្យភ្ញៀវទេសចរជាតិដែលបានចាក់វ៉ាក់សាំងគ្រប់ដូសហើយនៅស្នាក់នៅនិងទស្សនាក្នុងតំបន់ទេសចរដោយសុវត្ថិភាពបាទលោកនាងកញ្ញាជាទីមន្ត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ឬតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណបាទលោកលានកញ្ញាជាទីមេត្រីក្រមការងារក្រមអង្គការសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលបង្ហាញតម្លាភាពថវិកាជាតិ
tiếng propop chấm nâu, nâng chấm nái đo sát thật ra chân ở bàn lùm ất nâng chấm bà lúa, tạm bây lúc bóng bát ông phư bốc ra lùi để tam sát thạp bàn ở bỏ rọt. Bát ca chấm lúc bạp đi thua lái nâng nông viết tí ca sát thật ra thật ra chết đầy bì ca châu ruông rộp bò phở chìa bỏ rọt nâng đồng nai ca nâng ca co sang thạp vi ca, nâng ca tam đàn lưu ca chấm nái thạp vi ca sát thật ra nông phá đại bót COVID-19 đã rịp chăm láng đòi viết tí ca này ông ca mình bây rốt thả phí ba sẽ đầy bị cam bộ chí hào khách thả NGO Forum nơi ngay tìm bộ phê bởi mấy 2 tổ là này bạc bí rốt thị này Washington lục tin xa khả giá miễn sẽ đầy đề ca chung bình bó rồi này chứ bắp thả vị ca chết khi chí ô bộ co đòi miễn sẵn sẵn khăn bộ phót rồi bó thả phí ba cam bộ chí nông ca án ở vọt phán ca áp vọt chết nâng tam vị sai này mùi này mùi đầm bây xâm r ជាពិសេសក្នុងពេលប្រទេសកម្ពុជាកំពុងតែរងគ្រោះវិបត្តិជំងឺកូវីដ-19ប៉ុន្តែមន្ត្រីអង្គការសង្គមស៊ីវិលពិនិត្យឃើញថាថាវិការជាតិដល់រដ្ឋាភិបាលប្រើប្រាស់កន្លងមកនៅមិនទាន់មានដំណោះស្រាយភាពនិងកេណន័យភាពត្រឹមត្រូវនោះទេពួកគាត់ទាមទារឲ្យរដ្ឋាភិបាលលើកទឹកឡើងអំពីចំណុចប្រចាំឆ្នាំដែលរកបានមកពីគ្រប់វិស័យនិងការប្រើប្រាស់ខ្ទង់ចំណាយឲ្យបានលម្អិតជាសាធារណៈព្រោះការបាត់បង់រឿងថាវិការជាតិនេះនាំឲ្យការប
ស្ដីពីកម្ពុជាលោកអុកវណ្ណរាថ្លែងថាដំណាភៀបឬភៀបបាក់ចំហនៃព័ត៌មានថាវិការជាតិជាប្រការដ៏សំខាន់បំផុតដែលញ៉ាំងឲ្យប្រជាពលរដ្ឋទុកចិត្តលើរដ្ឋាភិបាលលោកបន្តថាគិតមកដល់ពេលនេះព័ត៌មានថាវិការជាតិរដ្ឋាភិបាលមិនទាន់ស្បផ្សាយឲ្យបានទូលំទូលាយនៅឡើយលោកវណ្ណរាបញ្ជាក់ថាលទ្ធផលនៃការអង្កេតថាវិការជាតិជាចំហរយៈពេល2ឆ្នាំម្ដងកាលពីឆ្នាំ2019ទាក់ទងនឹងដំណាភៀបនិងគណនេយ្យភាពថាវិការជាតិការចូលរួមរបស់ប្រជាពលរដ្ឋនឹងការត្រួតពិនិត្យការចាយវាយថវិកាជាតិពីសំណាក់ស្ថាប័ននីតិបញ្ញត្តិនិងអាជ្ញាធរសវនកម្មជាតិបង្ហាញថាកម្ពុជានៅតែទទួលបានពិន្ទុទាបខ្លាំងបើប្រៀបធៀបជាមួយប្រទេសជិតខាងដើម្បីបានពិន្ទុកើនឡើងស្ថាប័នរដ្ឋាភិបាលជាពិសេសក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគួរបញ្ចេញនៅឯកសារកលិះតកតងជាមួយនឹងថវិកាគឺមាន8បាទតាមស្តង់ដារអន្តរជាតិដែលយើងត្រូវបង្ហាញជូនទៅសាធារណជនក្នុងនោះមានឯកសារជាស្ដីព្រៀងថវិកាចាំបាច់ត្រូវតែផ្ដល់ជូនសាធារណជនតាមកាលកំណត់មុនបញ្ជូនទៅរដ្ឋសភាបាទសាធារណជនត្រូវបានឃើញបានដឹងដើម្បីផ្ដល់ជាធៀបចូលចំណុចទី2សំណើថវិកាដែលចេញពីទីស្តីការក្រារដ្ឋមន្ត្រីមុនចូលទៅរដ្ឋសភាត្រូវបញ្ចេញឯកសារនេះតាមរយៈ website ទី3បន្ទាប់ពីរដ្ឋសភាប្រិសភាបានអនុម័តឲ្យឡាយប្រហោះដោយព្រះមហាក្សត្រនៃយើងត្រូវផ្សព្វផ្សាយដើម្បីឲ្យបានឃើញអំថាវិការដែលបានអនុម័តហ្នឹងសាធារណជនអាចមានផ្នែកចូលរួមពិនិត្យតាមដានការអនុវត្តផែនការនោះគណៈរដ្ឋមន្ត្រីនៃរបបលហ៊ុនសែនបានអនុម័តសេចក្តីព្រាងច្បាប់ផែនការជាតិឆ្នាំ2022រួចហើយកាលពីព្រឹកថ្ងៃទី22តុលាដែលក្រុមចំណាយថែវិការជាតិសរុបប្រមាណ 8,500 លានដុល្លារអាមេរិកគម្រោងចំណាយនេះកើនឡើងជាង 8% ធៀបនឹងឆ្នាំ2021ដែលមានប្រមាណ 7,500 លានដុល្លារតកតងនឹងចំណូលវិញប្រតិភិបាលក្រុងប្រមូលចំណូលឲ្យបានជាង 6,300 លានដុល្លារកើនឡើងជិត 20% បើធៀបទៅនឹងឆ្នាំ2021ដែលមានជិត 5,000 លានដុល្លារសេចក្តីព្រាងច្បាប់ស្តីពីថវិកាជាតិត្រូវបានគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាអនុម័តទទួលយកនិងប្រគល់ជូនគណៈកម្មការជំនាញរដ្ឋសភាកាលពីថ្ងៃទី27តុល្លាតែទៅនឹងបញ្ហានេះនាយកប្រតិបត្តិអង្គការអភិវឌ្ឍនិងភាពជាដៃគូក្នុងសកម្មភាពលោកម៉មសម្បត្តិមានប្រសាសន៍ថារដ្ឋសភាគួរតែបំពេញទូនាទីសំខាន់សំខាន់មួយចំនួនដើម្បីធ្វើឲ្យប្រសើរឡើងនូវដំណាភាពនិងកិរណីយភាពថាវិការជាតិដូចជាជំរុញអរដ្ឋភិបាលត្រូវធានាឲ្យប្រជាពលរដ្ឋបានចូលរួមបញ្ចេញយោបល់ជំវិញដំណើរការរៀបចំផែនការជាតិនិងដឹងព័ត៌មានជាក់លាក់អំពីគម្រោងនៃការចំណាយថាវិការជាតិក្រៅពីនេះរដ្ឋសភាគួរតែជជែកដេញដោលឲ្យបានស៊ីជម្រៅទៅលើខ្ទង់ចំណាយសម្រាប់វិស័យអតិភិបមួយចំនួននិងតាមដានទៅលើការចំណាយថាវិការជាតិលោកបន្តថាបើសិនជារកឃើញភាពមិនប្រក្រតីណាមួយកើតឡើងក្នុងក្រសួងឬស្ថាប័នណាមួយរដ្ឋសភាត្រូវកោះហៅតំណាងក្រសួងឬតំណាងស្ថាប័ននោះមកបំភ្លឺជូនសាធារណជនដើម្បីឲ្យអស់មន្ទិលសង្ស័យគឺទៅបង្ហាញអំពីប្រភពចំណូលប្រភពចំណូលគេដឹងថាមកពីមិនមែនសារពើពន្ធមកពីសារពើពន្ធមូលនិធិហើយនឹងបំណុលបរទេសព័ត៌មានសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋមន្ត្រីរាជការវិស័យឯកជនឬក៏អ្នកពាក់ព័ន្ធដទៃទៀតពីព្រោះថាពួកគាត់ជាប់កាតព្វកិច្ចក្នុងការបង់ពន្ធទោះបីជាបំណុលមកពីបរទេសក៏ប្រជាពលរដ្ឋមានកាតព្វកិច្ចចូលរួមការសងត្រឡប់ទៅវិញទៅប្រទេសអស់ទាំងតាមរយៈការបង់ពន្ធគ្រប់សារពើផងដែរដូច្នេះកន្លែងនេះគួរតែមានលំអិតនៅក្នុងថវិកាជាតិដើម្បីឲ្យប្រជាពលរដ្ឋយល់ហើយមួយវិញទៀតយើងដឹងថានៅពេលដែលចំណាយសភាមាន
ទូរទីសំខាន់ក្នុងការតាមដានទ្រុបពិនិត្យរបស់ការចំណាយថវិកាជាតិទៅតាមមូលដ្ឋានឬតាមក្រសួងតើទៅនឹងបញ្ហានេះប្រធាននយោបាយឋានអប់រំបង្ការនិងទ្រុបស្កាត់នៃអង្គភាពប្រចាំអំពើពុករលួយនៅស្រីអ៊ូស៊ីថាលើកឡើងថាស្ថាប័ននីតិបញ្ញត្តិបានយកចិត្តទុកដាក់ខ្ពស់លើការប្រយុទ្ធប្រឆាំងអំពើពុករលួយនិងអភិបាលកិច្ចល្អតាមរយៈការបង្កើតគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយឬហៅថាគណៈកម្មការទី10នៃរដ្ឋសភាអ្នកស្រីអះអាងទៀតថាស្ថាប័ននេះក៏បានចូលរួមពិនិត្យនិងរៀបចំសេចក្តីស្នើច្បាប់ពាក់ព័ន្ធនឹងវិស័យប្រឆាំងអំពើពុករលួយនិងបានចូលរួមរួមពិនិត្យការអនុវត្តច្បាប់ព្រមទាំងចុះបំពេញបេសកកម្មតាមក្រសួងស្ថាប័ននិងរាជធានីខេត្តជាដើមឧទាហរណ៍ក៏ចុះបេសកកម្មទៅខាងខេត្តគឺយើងមានការសហការក្នុងការផ្តល់ជួយការបង្ហាញពីលទ្ធផលការងាររបស់អង្គភាពប្រឆាំងអំពើពុករលួយជួយក្នុងការផ្សព្វផ្សាយច្បាប់បទបញ្ញត្តិពាក់ព័ន្ធហើយក៏មានការចែករំលែកនៅឯកសារឧបករណ៍អប់រំផ្សព្វផ្សាយដល់អង្គភាពប្រឆាំងអំពើពុករលួយបានរៀបចំគឺតាមរយៈគណៈកម្មការទី10ក៏បានយកកទាំងនោះទៅធ្វើការផ្សព្វផ្សាយបន្តបន្ថែមផងដែរនេះគឺជាទម្រង់មួយចំនួននៃកិច្ចការការដែលយើងគិតថាអង្គនីតិបញ្ញត្តិពិតជាបានយកចិត្តទុកដាក់ខ្ពស់នៅក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយក៏ដូចជាកិច្ចសហការទៅវិញទៅមករវាងអង្គប្រតិបត្តិនិងអង្គនីតិបញ្ញត្តិរាល់ចំណូលចំណាយរបស់ស្ថាប័នរដ្ឋទាំងអស់ស្ថិតនៅក្រោមការត្រួតពិនិត្យរបស់ស្ថាប័នមានសមត្ថកិច្ចមួយចំនួនរួមមានក្រុមការងារគណនេយ្យភាពខេត្តនាយកដ្ឋានសវនកម្មផ្ទៃក្នុងរបស់ក្រសួងស្ថាប័ននីមួយៗអាជ្ញាធរសវនកម្មជាតិរដ្ឋសភានិងអង្គភាពប្រចាំអំពើពុករលួយក្នុងករណីដែលសង្ស័យថាមានករណីពុករលួយក៏ប៉ុន្តែការប្រើប្រាស់ថាវិការជាតិនៅរយៈពេលជាច្រើនអាណត្តិមកនេះត្រូវបានសង្គមស៊ីវិលជាតិនិងអន្តរជាតិរកឃើញថាមានដំណាភៀបតិចតួចបំផុតលើសពីនេះក្រុមអ្នកឃ្លាំមើលរឹតតែប្រួយបរំថែមទៀតដោយសារតែដំណើរការរៀបចំនិងការអនុម័តច្បាប់ថាវិការជាតិប្រមាណឆ្នាំចុងក្រោយនេះមានការចូលរួមតិចតួចពីក្រុមអង្គការសង្គមស៊ីវិលហើយធនធ្ងន់ជាងនេះទៅទៀតនោះគឺគ្មានវត្តមានតំណាងរាស្ត្រគណបកប្រឆាំងដើម្បីជជែកដេញដោលសោះតែម្ដងខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកកញ្ញាជាទីមេត្រីអតីតសកម្មជនបង្កក់និងជាអ្នកចូលរួមតវ៉ាទាមទាររកយុត្តិធម៌សង្គមគឺលោកស្រីសាផាត្រូវបានអាជ្ញាធរដោះលែងចេញពីពន្ធនាគាររាជធានីភ្នំពេញឬហៅថាពេស៊ីវិញហើយនៅថ្ងៃទី28ខែតុលានេះបាទការដោះលែងនេះគឺបន្ទាប់ពីលោកស្រីបានជាប់ឃុំគ្រប់ចំនួនកំណត់រយៈពេល12ខែបាទអាជ្ញាធរបានចូលចាប់ខ្លួនលោកស្រីសាផាដល់ក្នុងមន្ទីរពេទ្យកាលពីថ្ងៃទី27ខែតុលាឆ្នាំ2020នៅពេលដែលលោកស្រីកំពុងតែសម្រាប់ព្យាបាលរបួសជើងបាទរបួសជើងនោះបង្កឡើងដោយក្រុមសន្តិសុខសាលារាជធានីភ្នំពេញដែលបានប្រើហិង្សាលើលោកស្រីអំឡុងពេលតវ៉ាដោយសន្តិវិធីនៅខាងមុខស្ថានទូតចិនកាលពីថ្ងៃទី23ខែតុលាឆ្នាំ2020បាទតុលាការក្រុងភ្នំពេញផ្ដន់ទាទោសលោកស្រីដាក់ពន្ធនាគារ1ឆ្នាំពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបាទលោកស្រីសាផាថ្កោលទោសចំពោះការចំណាការទាំងឡាយទៅលើរូបគាត់និងចាត់ទុកករណីនេះថាជារឿងអយុត្តិធម៌បាទពាក់ព័ន្ធនឹងសំណុំរឿងនេះឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទទៅលោកស្រីសាផាផ្ទាល់តែម្ដងដើម្បីឲ្យលោកស្រីរៀបរាប់នៅសកម្មភាពនឹងទឹកចិត្តរបស់លោកស្រីផ្ទាល់នៅក្នុងរយៈពេលដែលលោកស្រីកំពុងតែនៅក្នុងពន្ធនាគារនោះហើយនឹងពេលនេះលោកស្រីបានមានសេរីភាពហើយបាទខ្ញុំបាទសូមជម្រាបសួរលោកស្រីសាផាលោកស្រីសាផាពីចម្ងាយបាទបាទលោកស្រីសាផាឬខ្ញុំទេបាទបាទមិនដឹងយ៉ាងម៉េចទេមុននេះយើងបានតាក់ទងគាត់លឺច្បាស់ក៏ប៉ុន្តែដល់ម៉ោងផ្សាយផ្ទាល់តែម្ដងយើងមិនអាចលឺសម្លេងគាត់ច្បាស់យើងនឹងព្យាយាមតាក់ទងទៅគាត់ម្ដងទៀតបាទឥឡូវនេះយើងមានសេចក្តីរាយការណ៍មួយទៀតបាទគឺផ្ដោតទៅលើបញ្ហាមួយចំនួនពាក់ព័ន្ធនឹងប្រជាពលរដ្ឋរស់នៅក្នុងរាជធានីភ្នំពេញនិងខេត្តកំពង់ស្ពឺបន្តរងគ្រោះដោយសារតែទឹកចំនួនទឹកភ្លៀងបដាលមកពីទឹកស្ទឹងព្រៃថ្នោតបារញ្ញាធោពពាន់កំពុងតែជួយសង្គ្រោះប្រជាពលរដ្ឋនិងអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នបាទអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះចំនួនទឹកភ្លៀងស្ទឹងព្រៃថ្នោតនៅតែបន្តគំរាមកំហែងដល់ពលរដ្ឋរស់នៅតំបន់ខ្លះនៃរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺដែលបណ្ដាលឲ្យពលរដ្ឋយ៉ាងហោចណាស់2000គ្រួសារកំពុងរងផលប៉ះពាល់ទោះយ៉ាងណាចំនួនទឹកភ្លៀងនៅប៉ុន្មានថ្ងៃនេះមិនទាន់បណ្ដាលឲ្យពលរដ្ឋណាម្នាក់បាត់បង់ជីវិតនោះឡើយអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាឲ្យវិទ្យុអាស៊ីសេរីដឹងថាតាមរបាយការណ៍បឋមដែលលោកទទួលបានពលរដ្ឋនោះនៅខេត្តកណ្ដាលចំនួន2ឃុំជាង1400នាក់កំពុងរងផលប៉ះពាល់ចំណាយរាជធានីភ្នំពេញនិងខេត្តកំពង់ស្ពឺ
លោកនៅមិនទាន់ទទួលបានរបាយការណ៍ពីអាជ្ញាធរនៅឡើយទេទោះយ៉ាងណាលោកប្រាប់ថារាជធានីភ្នំពេញដែលត្រៀមប្រកាសអាសន្នកាលពីថ្ងៃទី27ខែតុលាពេលនេះកម្ពុជាទឹកបានស្រកចុះវិញខ្លះហើយបន្តែទឹកហ្នឹងវាតំបន់មួយចំនួនវាហៀចេញពីស្ទឹងណាបាទប៉ុន្តែវាមិនស្ទាន់ដូចឆ្នាំទៅដែលវាហូរតោយើងមុនមកដូចឆ្នាំទៅឯងបាទប៉ុន្តែនៅរាជធានីភ្នំពេញគឺកំពុងតែត្រៀមចាំហើយហ្នឹងបាទត្រៀមចាំមើលសិនវាហក់ឡើងខែទៀតអាហ្នឹងគឺច្បាស់ជាមានការសង្គ្រោះហើយនិងការជំនួយពីពលរដ្ឋហើយលោកឲ្យដឹងទៀតថាពេលនេះខេត្តជាប់ដងទន្លេនិងខេត្តជាប់មាត់សមុទ្រមិនទាន់មានការលិចលង់នោះដែរលើកលែងតែខេត្តរតនគិរីដែលទឹកបានលិចលង់ភូមិឋានពលរដ្ឋខ្លះកាលពីសប្តាហ៍មុនដោយកម្ពុជាទឹកទន្លេសេសានបានហក់ឡើងខ្ពស់ប៉ុន្មានថ្ងៃនេះចំនួនទឹកស្ទឹងព្រែកថ្នោតហក់ឡើងខ្ពស់រហូតបណ្ដាលឲ្យបាក់ទំនប់ស្ទឹងព្រែកថ្នោតត្រង់ភូមិកន្ទុយទឹកជាប់ព្រំប្រទល់ភូមិក្រាំងនិងភូមិសាលាសង្កាត់ទៀនក្នុងខណ្ឌដង្កោកាលពីយប់ថ្ងៃទី27ខែតុលានឹងធ្វើឲ្យលិចលង់លំនៅឋានរបស់ពលរដ្ឋអភិបាលខេត្តកំពង់ស្ពឺលោកវ័យសំណាងឲ្យវិទ្យុអាស៊ីសេរីដឹងថាគិតមកដល់ថ្ងៃទី28ខែតុលាទឹកចំនួននៅក្នុងខេត្តនេះចាប់ផ្ដើមស្រកវិញហើយលោកបញ្ជាក់ថាអាជ្ញាធរមិនបានជំលះពលរដ្ឋចេញពីលំនៅឋាននោះដែរព្រោះតំបន់ដែលជន់លិចគឺពលរដ្ឋរស់នៅតាមមាត់ស្ទឹងជុំវិញស្ថានភាពទឹកចំនួននេះអភិបាលរាជធានីភ្នំពេញលោកខួងស្រេងឲ្យវិទ្យុអាស៊ីសេរីដឹងយ៉ាងខ្លីថាអាជ្ញាធរបានជួយពលរដ្ឋដែលរងគ្រោះជាង 1,000 គ្រួសារបានរួចរាល់ហើយអ្វីផ្សេងពីនេះលោកសុំមិននិយាយទេព្រោះថាលោករវល់ចេញចែកអំណោយឲ្យពលរដ្ឋបាទខ្ញុំបានជួយគាត់ចាប់សពគ្រប់ហើយអូនខ្ញុំជាប់នេះបែងចែកអំណោយយកជួយគាត់តិចទៅចំណែកអភិបាលខណ្ឌដង្កោអ្នកស្រីគឹមញឹបប្រាប់សារព័ត៌មានក្នុងស្រុកថាពលរដ្ឋជាង 2,000 គ្រួសារនៅក្នុងខណ្ឌនេះកំពុងរងផលប៉ះពាល់លោកស្រីអះអាងថាអាជ្ញាធរពាក់ព័ន្ធកំពុងជួយសង្គ្រោះពលរដ្ឋនិងចែកស្បៀងអាហារជូនពលរដ្ឋពលរដ្ឋរស់នៅរាជធានីភ្នំពេញលោកហឿសំអាតនិយាយថាទោះទឹកស្រកចុះបន្តិចក្តីប៉ុន្តែគ្រួសាររបស់លោកនិងពលរដ្ឋផ្សេងទៀតមិនទាន់អាចវិលទៅផ្ទះវិញបាននៅឡើយទេដោយត្រូវបន្តស្នាក់នៅក្នុងតង់លើខ្នងទំនប់មកក្នុងភូមិផងកំពស់វាអត់ទៀងកន្លែងជាតិខ្ពស់ចឹងតែវាអាចចាប់1ម៉ែត្រកន្លះទៅ2ម៉ែត្រកន្លះចឹងវាតែដដែលវាទៅស្របអន្តំណឹងយើងមិនទាន់អាចចូលទៅរៀបចំផ្ទះកើតទេតែតក់ផុតអស់ហ្មងការជន់លិចដោយទឹកស្ទឹងព្រែកថ្នោតនៅប៉ុន្មានថ្ងៃនេះដោយសារតែមានភ្លៀងធ្លាក់ច្រើននៅខេត្តកំពង់ស្ពឺនិងភ្នំពេញហើយបណ្ដាលឲ្យទឹកភ្លៀងហូរហៀចាក់ចូលទៅក្នុងស្ទឹងព្រែកថ្នោតតែមួយគត់ខណៈដែលបឹងប្រឡាយដែលជាផ្ទៃស្តុកទឹកផ្សេងទៀតត្រូវបានគេលុបដើម្បីអភិវឌ្ឍស្ទើរគ្មានសល់ប្រធានមជ្ឈមណ្ឌលពលរដ្ឋដើម្បីការអភិវឌ្ឍលោកយងកំឯងសង្កេតឃើញថាការលុបបឹងគឺជាកត្តាចម្បងមួយធ្វើឲ្យមានការលិចលង់លំនៅឋានពលរដ្ឋលឿនបែបនេះលោកជំរុញទៅអាជ្ញាធរឬរដ្ឋាភិបាលគួររៀបចំផែនការអភិវឌ្ឍដោយត្រូវជីកបឹងដើម្បីរំដោះទឹកមិនមែនលុបបឹងដើម្បីសាងសង់អាគារនោះទេហើយបឹងជាច្រើនក៏យើងលុបអីចឹងទៅបាទអញ្ចឹងទៅការរំដោះទឹកមានតែព្រោះណាបាទមានតែទឹកចូលក្រុងហ្នឹងបាទហើយយ៉ាងវិញទៀតការដែលយើងស្ថានភាពនៅតំបន់ហ្នឹងក៏វាទំនាបដែរនិយាយការពិតណាបាទហើយអញ្ចឹងទៅគឺដោយសារបឹងជុំវិញហ្នឹងក៏វាអត់ស្អាតមានទៀតអត់មានទៀតអញ្ចឹងមានដែលវាប៉ះពាល់ធ្ងន់ទៅដល់ការរស់នៅរបស់ប្រជាពលរដ្ឋបកកាលិកលងហ្នឹងតែទោះជាយ៉ាងណាអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខានិយាយថាសន្ទុះនៃការលិចលង់លឿនពេលនេះមិនមែនមកពីការលុបបឹងនោះទេប៉ុន្តែបណ្ដាលមកពីពលរដ្ឋនាំគ្នាទៅរស់នៅតំបន់មាត់ស្ទឹងហើយគួបផ្សំដោយបញ្ហាហេដ្ឋារចនាសម្ព័ន្ធរួមមានផ្លូវប្រព័ន្ធលូមិនទាន់បានរៀបចំត្រឹមត្រូវនៅឡើយយ៉ាងនេះក្តីប៉ុន្មានឆ្នាំចុងក្រោយដែលមានការលុបបឹងនានានៅរាជធានីភ្នំពេញពេលមានភ្លៀងធ្លាក់ម្ដងឬចំនួនទឹកពីស្ទឹងព្រែកថ្នោតបង្កឲ្យមានការជន់លិចនិងប៉ះពាល់ហេដ្ឋារចនាសម្ព័ន្ធទ្រព្យសម្បត្តិផ្ទះសម្បែងផលដំណាំនិងសត្វចិញ្ចឹមរបស់ពលរដ្ឋដោយល្បឿនទឹកឡើងលឿនគួរឲ្យព្រួយបារម្ភនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងផលប៉ះពាល់ដោយទឹកចំនួននេះដែរនៅឯខេត្តបន្ទាយមានជ័យនៅវិញបាទប្រជាពលរដ្ឋពីស្រុកនៅខេត្តបន្ទាយមានជ័យបានត្អូញត្អែរថាទឹកចំនួនបន្តអូសបន្លាយបង្កផលប៉ះពាល់ដល់ដំណាំស្រូវជាង5000ហិកតាបាទពួកគេបារម្ភខ្លាចទឹកលិចស្រូវខូចអស់ធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគាត់នៅពេលខាងមុខបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខិតសណងមានសេចក្តីរាយការណ៍មួយពាក់ព័ន្ធនឹងបញ្ហានេះសូមអញ្ជើញអស់លោករនាងទស្សនាសេចក្តីរាយការណ៍នេះដូចតទៅ
រយៈពេល71ខែមកនេះពលរដ្ឋខេត្តបន្ទាយមានជ័យរងផលប៉ះពាល់ដោយសារទឹកជំនន់ហើយបានបង្កឲ្យខូចខាតដំណាំស្រូវរបស់ពួកគាត់យ៉ាងធ្ងន់ធ្ងរពលរដ្ឋភាគច្រើនរស់នៅស្រុកប្រណិតព្រះនិងស្រុកមង្គលបុរីកំពុងអស់សង្ឃឹមព្រោះមិនដឹងថាត្រូវទៅពឹងអ្វីទៀតនោះទេពលរដ្ឋរស់នៅភូមិស្រែខាងលិចស្រុកប្រណិតព្រះលោកយឹមចម្រើនលើកឡើងថាដំណាំស្រូវរបស់លោកត្រូវលិចខូចខាតអស់រយៈពេល3ឆ្នាំមកហើយលោកបន្តថាឆ្នាំនេះលោកធ្វើស្រែបានតែ2ហិកតាប៉ុណ្ណោះប៉ុន្តែក៏ត្រូវទឹកលិចខូចអស់ទៀតយើងធ្វើស្រែក្នុងតំបន់នេះវាមានជួស្រូវនោះជួដីនោះពីខែ5ម្សាដល់ទៅពេលយើងជួព្រោះម្សាទៀតហើយដល់ឡាស្រូវក៏យើងទិញគេដែរបាទវា3ដងណាស្រូវក៏ទិញគេជួក៏គេជួអោយគេជួ2ដងយេបាទបាទធ្វើទៅថាបានប្រយោជន៍តោយើងនឹងសងកម្រៃទៅលើតែយើងជួលបុលគេមកនោះវាអត់បានផលប្រយោជន៍ណាទេត្រូវអស់ទាំងអស់ហើយជួកាលបាក់បរោះវ័យ45ឆ្នាំរូបនេះបន្ថែមថាប្រជាកសិករភាគច្រើននៅក្នុងស្រុកប្រណិតព្រះធ្វើស្រែរំពឹងលើទឹកភ្លៀងបើសិនជាស្ថានភាពអំណោយផលល្អក៏អាចប្រមូលផលស្រូវលក់បានខ្លះបើស្ថានភាពទឹកនៅតែបន្តកើនឡើងបែបនេះប្រជាពលរដ្ឋមានតែទឹកភ្នែកជំពាក់លុយធនាគារមិនដឹងជាត្រូវរកអ្វីក្រៅពីចំណាក់ស្រុកទៅធ្វើការនៅប្រទេសជិតខាងនោះទេប្រជាពលរដ្ឋបន្តថាទឹកលិចអស់រយៈពេល71ខែមកនេះធ្វើឲ្យស្រូវរលួយដើមជាបណ្ដាលទឹកចំនួននេះបណ្ដាលមកពីទឹកភ្លៀងនិងការបើកទំនប់ទឹកមកពីប្រទេសថៃតាមច្រកព្រំដែនក្រុងប៉ោយប៉ែតកសិករមួយរូបទៀតនៅភូមិខ្លាខំឆ្កែស្រុកមង្គលបុរីក្រុងនឹងចេញទៅប្រទេសថៃក្នុងពេលឆាប់ក្រោយពីដំណាំស្រូវរបស់លោករងការខូចខាតជាដំណំលោកលឹមគីលើកឡើងថាអស់រយៈពេល2ឆ្នាំមកនេះលោកធ្វើស្រែមិនសម្រាប់ទុកបរិភោគនោះទេដោយសារតែទឹកលិចស្រូវខូចអស់លោកបន្តថាប្រជាពលរដ្ឋភាគច្រើនតែងតែរំពឹងទៅលើការធ្វើស្រែចម្ការនៅពេលជួបបញ្ហាទាំងនេះមានតែបង្ខំចិត្តទៅធ្វើការងារសំណង់នៅឯប្រទេសថៃប៉ុណ្ណោះទុកបាក់ច្រើនដែរណាត្រូវលិចទឹកគេអស់នេះការទិញកកគេនេះតលិចអស់ទៀតគេទិញកកគេហូបបាក់ផលបាក់ច្រើនតាមប្រធានការិយាល័យកសិកម្មស្រុកប្រណិតព្រះលោកចម្រើនវត្តប្រាប់វិទ្យុអេស៊ីសេរីថាបញ្ហាទឹកលិចនេះបានបង្កផលប៉ះពាល់ខ្លាំងដល់ដំណាំស្រូវរបស់ប្រជាកសិកររយៈពេល71ខែមកហើយលោកបានអះអាងថាក្រោយពីបានចុះពិនិត្យធ្វើរបាយការណ៍មកលោកមើលឃើញថាដំណាំស្រូវនៅក្នុងស្រុកប្រណិតព្រះមានជាង10000ហិកតាដែលរងការខូចខាតដោយសារទឹកជំនន់ខ្ញុំដែលប៉ះពាល់ច្រើនមាននៅប្រណិតព្រះឈ្នួលជ័យបាទហើយពីកម្មនៅខ្ញុំដែលប៉ះពាល់ច្រើនណាពីនឹងប៉ះពាល់ដែរប៉ុន្តែវាតិចចង់និយាយថាទឹកភ្លៀងនេះវាស្រង់មកចំខ្ញុំឈ្នួលជ័យខ្ញុំប្រណិតព្រះហើយទឹកនោះវាហូរអត់តាន់ណាបងកាលណាហូរអត់តាន់ទៅវាក្រោបលើស្រូវណាបើនិយាយថាស្រូវនឹងវាងើបអត់រួចអញ្ចឹងផ្លែវាកាន់កណ្ដាលស្លែកាន់ទៅឲ្យស្រូវហ្នឹងវាឆាប់ខូចទេបងគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយឲ្យដឹងថាគិតត្រឹមថ្ងៃទី28ខែកញ្ញាគ្រោះទឹកជំនន់នៅខេត្តបន្ទាយមានជ័យបានបង្កផលប៉ះពាល់ចំនួន6ក្រុងនិងស្រុកស្មើនឹង38ឃុំសង្កាត់ដែលមានប្រជាពលរដ្ឋជាង18000គ្រួសារក្នុងនោះមានប្រជាពលរដ្ឋប្រមាណ1100គ្រួសារត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពចំណាយការខូចខាតក្នុងវិស័យកសិកម្មវិញខូចខាតដំណាំស្រូវជាង25000ហិកតានិងដំណាំរួមផ្សំប្រមាណ300ហិកតាលិចលង់សាលារៀន26កន្លែងវត្តអារាម9កន្លែងនិងមណ្ឌលសុខភាព2កន្លែងផងដែរចានេះខ្ញុំខែសុណងវត្តឈូអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកលោកស្រីកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះយើងមានបទសម្ភាសន៍មួយជាមួយនឹងអ្នកស្រីសាទផាបាទលោកស្រីសាទផាគឺជាសកម្មជនបង្កក់ហើយលោកស្រីត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនអស់រយៈពេល1ឆ្នាំកន្លងមកហើយបាទឥឡូវនេះខ្ញុំបាទសូមជម្រាបសួរលោកស្រីសាទផាពីចម្ងាយបាទចាជម្រាបសួរបាទជម្រាបសួរអ្នកមីងបាទបាទអរគុណណាស់បានលឺច្បាស់ហើយលឺមុនស្ដាប់មិនបានច្បាស់សោះ
កន្លងមកនេះខ្ញុំបានដឹងសុខទុក្ខរបស់លោកស្រីនឹងនៅក្នុងពន្ធនាគារណាតាមតារយៈកូនស្រីរបស់លោកស្រីទេក៏ប៉ុន្តែពេលនេះខ្ញុំមានឱកាសបានជួបលោកស្រីផ្ទាល់តែម្ដងលោកស្រីអាចរៀបរាប់បានទេថាតើនៅក្រោយពេលចេញមកពីពន្ធនាគារវិញនេះលោកស្រីមានសុខភាពយ៉ាងដូចម្ដេចហើយឃើញថាលោកស្រីនេះមានកោសក់ផងលោកស្រីអាចបញ្ជាក់បានទេថាហេតុអ្វីបានជាបន្ទាប់ចេញពីពន្ធនាគារមកត្រូវកោសក់យ៉ាងចឹងបាទជាជំរាបសួរបងប្អូនទាំងអស់គ្នានៅតាមបណ្ដាញ Facebook និងខាងព័ត៌មានអស៊ីសេរីដែលជប់នៅកៅសក់ពីរដងហើយនៅក្នុងពន្ធនាគារខ្ញុំកៅម្ដងឥឡូវខ្ញុំបានចេញមកក្រៅខ្ញុំកៅម្ដងទៀតបាទអាចបញ្ជាក់ខ្ញុំអយុធវរចំពោះខ្ញុំចាបាទអាចបញ្ជាក់ពីមូលហេតុអ្វីទៀតបានដល់កៅមានការកៅសក់ដល់ខ្លួនឯងដល់ទៅពីរដងអញ្ចឹងលោកស្រីបាទខ្ញុំមានភាពអយុត្តិធម៌នៅក្នុងគុកពេជ្រសិរីបានរឹតបន្តឹងធ្វើបាបពួកខ្ញុំដោយអាជ្ញាធរមន្ត្រីនគរបាលនគរបាលខុបខិតជាមួយអ្នកមានលុយមកធ្វើបាបពួកខ្ញុំទៅនៅក្នុងគុននគរបាលមួយរយៈកន្លងទៅខ្ញុំឈឺចាប់មែនទែនអឺលោកស្រីអាចបាទសូមជួយមកខ្ញុំមកឈឺចាប់ឯសាគុណនេគាបានបញ្ជូនខ្ញុំទៅពីព្រៃមក2ទៅពេលស្រីនេះគឺខ្ញុំឲ្យខ្ញុំទៅរស់នៅជាមួយមនុស្សឈួតមនុស្សឈួតបានប្រមាថមើងងាយស្លាប់នឹងខ្ញុំមានការឈឺចាប់មែនតែនរហូតបានខ្ញុំមកដេកជាមួយមនុស្ស80អ្នកជាងមកបញ្ជូនខ្ញុំទៅដេកអម1ទៅដេកអម1ខ្ញុំនៅជាមួយឈឿនដាវីខ្ញុំបាននៅជាមួយឈឿនដាវីខ្ញុំអត់មានសហលខ្ញុំដេកបន្ទប់ទូចខ្ញុំអត់មានសហលដូចឡខ្ញុំមានការឈឺចាប់មែនតើបើទៅទៀតអ្នកមានលុយអ្នកមានលុយឈ្មោះនារីមោះរត់ដែលបោកលុយធនាគារកណារយាយកលុយទៅជះក្នុងពន្ធធនាគារហ្នឹងធ្វើបាបពួកខ្ញុំគាត់បើកទូគាត់បើកចម្រៀងគាត់លេង Facebook គាត់មិនអោយរំខានខ្ញុំដេកពូនទាំងអស់ខ្ញុំមានការឈឺលើសឈាមឡើងដល់6 10បេះដូងខ្ញុំឡើងលើសជាង100រហូតអញ្ចឹងខ្ញុំមានការឈឺចាប់ខ្ញុំកោសក់នៅគុកពេជ្រសីថ្ងៃ12ខែ2មកខ្ញុំកោសក់បានប្រហែលថ្ងៃមកបានបញ្ជូនខ្ញុំមកទៅក្រយវិញនៅទៅបន្ទប់ C2 នៅក្រយវិញឲ្យខ្ញុំទៅរស់នៅជាមួយមនុស្សច្រើនខ្ញុំវេទនាដែលគេធ្វើបាបខ្ញុំប្រធានបន្ទប់ខ្ញុំនឹងបានខົບខិតជាមួយប៉ែតអែមអត់មើលនាងខ្ញុំទេខ្ញុំមានការឈឺចាប់មែនទែនដោយសារប៉ែតអែមគាត់អត់មើលអ្នកទោសគាត់ត្រូវការតែលុយអញ្ចឹងពួកខ្ញុំអត់មានលុយទេនៅជាប់គុកពេលស្រីនេះខ្ញុំពួកខ្ញុំឈឺចាប់ខ្លោចសារមែនទែនគាត់អ្នកទោសទាំងអស់នៅគុកពេលស្រីទាំងអស់គាត់មិនសូវយកចិត្តទុកដាក់ទេអ្នកមានលុយគាត់មើលអ្នកអត់លុយគាត់ទុកឲ្យស្លាប់ចឹងខ្ញុំសោកស្ដាយដែលជីវិតរបស់ខ្ញុំជាប់គុកពេជ្រសីនេះខ្ញុំឈឺចាប់ហើយក្នុងគុកពេជ្រសីនេះលាក់បាំងកូវីដធ្ងន់ធ្ងរមែនទែនពួកខ្ញុំមិនបានថារស់បានមកចេញដល់ក្រៅទេក្នុងគុកពេជ្រសីលាក់បាំងកូវីដអត់មានព័ត៌មានអីចេញទាំងអស់ពួកខ្ញុំឈឺចាប់ក្នុងបន្ទប់ខ្ញុំរស់នៅនឹងអ្នកកើតកូវីដដល់រហូតដល់30អ្នកជាងក្នុងបន្ទប់ខ្ញុំមួយចឹងបន្ទប់ឈឿនណាវីក៏កាត់កូវីដដែរពួកខ្ញុំនឹងរងការឈឺចាប់ខ្លាំងបំផុតនៅក្នុងគុកពេជ្រសីដែលសារខ្ញុំកោសក់នៅលើកទី1នៅក្នុងគុកពេជ្រសីខ្ញុំឈឺចាប់ដែលលាក់បាំងព័ត៌មានក្រុមគ្រួសារខ្ញុំក៏មិនអោយជួបបាត់ទាំងអស់ចឹងខ្ញុំសោកស្ដាយណាស់ខ្ញុំរងហើយខ្ញុំសោកស្ដាយមែនទែនបាទលោកស្រីនៅឱកាសដែលចង់បញ្ជាក់ពីលោកស្រីបន្តិចនៅពេលដែលឱកាសដែលខាងសមត្ថកិច្ចចាប់លោកស្រីបញ្ជូនទៅដល់ពន្ធនាគារភ្លាមៗនោះទាំងខ្លួនលោកស្រីផ្ទាល់ទាំងអ្នកជាប់ឃុំជាស្ត្រីផ្សេងទៀតមានរងអំពើអយុត្តិធម៌ណាដូចជាការរំលោភបំពានទៅលើរាងកាយឬក៏មានការធ្វើទរណកម្មទៅលើរាងកាយចំផ្នែកណាមួយឲ្យច្បាស់លាស់ឬមួយក៏យ៉ាងម៉េចទេលោកស្រីបាទចាខ្ញុំបានថ្ងៃ27ខ្ញុំបានចេញពីពេទ្យរុស៊ីទៅដេកពេទ្យរុកសងហ្នឹងអត់ចន់បាន3ម៉ោងដោយសារដុកទ័រពេទ្យលោកសំខុបខិតជាមួយអាជ្ញាធរបានចាប់ខ្ញុំញាត់ចូលក្នុងឡានអយុត្តិធម៌ចំពោះខ្ញុំដែរខ្ញុំស្លេកតែបាក់ជើងខ្ញុំហើយនៅតែបរិញ្ញខ្ញុំចូលក្នុងឡានទៀតមកថ្ងៃ27ហ្នឹងបញ្ជូនខ្ញុំទៅដល់ស្នងការហើយបញ្ជូនខ្ញុំឡើងទៅតុលាការខ្ញុំសូមអំពាវនាវសូមឲ្យព័ត៌មានអស៊ីសេរីជួយពួកខ្ញុំ
គាត់ចាប់ខ្ញុំឲ្យខ្ញុំទៅដល់តុលាការហើយគាត់ឲ្យខ្ញុំដោះអ្នកតំណាងស្រាប់ឲ្យមន្ត្រីស្រីពីរអ្នកមកឆែកខ្ញុំឲ្យខ្ញុំរត់ជង្គង់មកជើងខ្ញុំឈឺខ្ញុំមានការឈឺចាប់តែតែសូមឲ្យព័ត៌មានអង្គការជាតិអន្តរជាតិជួយពួកខ្ញុំខ្ញុំមានការឈឺចាប់មកដល់តុលាការប្រកាសឆែកខ្ញុំមកឲ្យខ្ញុំស្រាប់ទីតំណាងអស់ហើយបញ្ជូនខ្ញុំទៅដល់ប្រិយសរមន្ត្រីឲ្យអ្នកទោសមកឲ្យខ្ញុំស្រាប់ក៏អាចអស់ទៀតឲ្យខ្ញុំលឹកជង្គង់តែខ្ញុំទោសទោសអីខ្ញុំមិនមែនទោសគឺញៀនទេខ្ញុំសូមមកពីលនៅសូមឲ្យអង្គការជាតិទាំងអន្តរជាតិជួយពួកខ្ញុំខ្ញុំមានការឈឺចាប់ខ្ញុំដូចជាមនុស្សឈួតចង់ឈឺចាប់ខ្លាំងណាស់សូមឲ្យបងប្អូនទាំងអស់គ្នាខ្មែរខ្ញុំមានការឈឺចាប់តែសោះគេអាយខ្ញុំលៀបតែកអាយបោះស្រាប់អាយគេដឹកជគូមកខ្ញុំបត់ជគូមកជីខ្ញុំកំពុងតែជីខ្ញុំសូមបាយពីមេកងេទៀតសូមឲ្យអង្ការទៀតអំដាក់ជួយមើលខ្ញុំផងខ្ញុំមានការឈឺចាប់ជូនខ្ញុំដល់ពេលសៀអត់ជូនខ្ញុំដល់ព្រៃសខ្ញុំឈឺចាប់ខ្លាំងណាស់ខ្ញុំពេលអត់ខ្ញុំចេញមកដល់ឈឺខ្ញុំបាក់ចិត្តណាស់ជើងខ្ញុំឈឺធ្ងន់ចាប់រត់យកពេតកាក់មើលខ្ញុំទេនៅម៉ោ2ពេតផ្សេងក៏អត់មើលខ្ញុំទេគាត់ថាជើងខ្ញុំជឺពុតឲ្យរស់យុទ្ធធរខ្ញុំផងឥឡូវជើងខ្ញុំចាប់ណាស់ខ្ញុំទៅកាប់ពេតអញ្ចឹងអាយុទ្ធធរណាស់មានលុយឲ្យគាត់បានគាត់មើលគាត់អត់លុយឲ្យគាត់គាត់អត់មើលពួកខ្ញុំទេអ្នកតោះទាំងអស់នៅក្នុងពេតគាត់ទៅឲ្យលុយគាត់បានគាត់មើលគាត់អត់មានឲ្យលុយគាត់គាត់អត់មើលទេនឹងពេតផ្សេងនៅម៉ោ2រហូតដល់ចេញពីម៉ោ2មកខ្ញុំបានដឹកឆ្នាំសម្រាប់ខ្លួននៅម៉ោ2ខ្ញុំជឿចាប់ណាស់ជើងខ្ញុំចាប់រហូតខ្ញុំដឹកឆ្នាំសម្រាប់ខ្លួនឲ្យខ្ញុំស្រាប់ចោះដើម្បីខ្ញុំជួយជាតិជួយសង្គមខ្ញុំសុខចិត្តដឹកឆ្នាំសម្រាប់ខ្លួនគេបញ្ជូនខ្ញុំទៅដល់ពេទ្យរុកស៊ីខ្ញុំជឿចាប់ខ្ញុំជឿចាប់មែនតើអញ្ចឹងខ្ញុំសូមឲ្យខាងព័ត៌មានស៊ីសេរីជួយអ្នកចប់តោះមនសិការអ្នកតោះមកយោបាយទាំងអស់ជាស្រីជាប្រុសដោយសូមឲ្យដោះលែងគាត់ទៅយកគាត់ទៅវេទនាណាស់ដាក់ក្នុងគុកដាក់មនុស្សសិតតែ80នាក់100នាក់ជាងដូចជារូបខ្ញុំ80នាក់ជាងរហូតដល់គេចេញនៅសត្វតែ50នាក់ជាងខ្ញុំមានការឈឺចាប់បាទខ្ញុំសូមអពាវនាវសូមឲ្យអង្គការជាតិនិងអន្តរជាតិដែលសារចុះទៅក្លាប់មើលពេទ្យអត់មើលអ្នកតោះទេមិនមែនតែអ្នកទោសរូបខ្ញុំអ្នកទោសមកយោបាយសឹងទៀតអ្នកទោសគ្រឿងញៀនដែរសូមឲ្យគាត់មើលអ្នកទោសឲ្យទាំងអស់កុំឲ្យគាត់គិតលុយពីអ្នកទោសអ្នកទោសមានលុយគាត់មើលអ្នកទោសអត់លុយក៏អត់មើលទេអញ្ចឹងពួកខ្ញុំនឹងការឈឺចាប់មែនតើបាទលោកស្រីចង់ដឹងបន្តិចអំពីបញ្ហាជើងរបស់លោកស្រីកាលដែលរបួសរហូតដល់ទៅចូលពេទ្យហើយគេចាប់ដែលលោកសេចក្តីឈឺពីមន្ទីរពេទ្យទៀតនោះជឿនឹងរបួសដោយសារតែអីដោយសារតែក្រមសន្តិសុខវាយដំឬមួយក៏ដោយប្រការណាមួយបាទសូមបញ្ជាក់ដូចខ្លែងតិចបាទជឿខ្ញុំមានដីសារសន្តិសុខខណ្ឌ7មករាចាប់ខ្ញុំនៅមុខគលាការញាត់ក្នុងឡានខ្ញុំស្រែកថាខ្ញុំបាក់ជើងហើយគាត់មិនបិន័យដល់ខ្ញុំមកគាត់វិញខ្ញុំចូលក្នុងឡានប្រកាសកខ្ញុំទៀតខ្ញុំស្រែកថាបាក់ជើងហើយនៅគាត់មិនដោះលែងខ្ញុំទៀតនៅបញ្ជូនខ្ញុំចាប់ខ្ញុំរត់កខ្ញុំរត់កកបងឲ្យខ្ញុំស្បក្នុងដានថាឲ្យខ្ញុំរៀងនៅខ្ញុំថាខ្ញុំមិនរៀងទេដោយសារតែខ្ញុំជួយអ្នកតោអ្នកតោដែលជាប់គុកទៀតទៀតដោះលែងគាត់ខ្ញុំអត់បិទកំហុសអីទេបាទបាទលោកស្រីមួយទៀតឱកាសដែលជួបបានជួបជាមួយនឹងក្នុងមន្ទីរនឹងបន្ទប់ឃុំឃាំងជាមួយនឹងសុដារាវីជាសកម្មជនខ្មែរថាវរៈនោះមានបានជជែកវិភាសាគ្នាឲ្យស្ថានភាពគាត់យ៉ាងម៉េចដែរពេលដែលជួបគ្នានោះបាទជាភាពប្រកបឥឡូវនឹងគង់តែតាមទឹកមែនតើដោយសារអ្នកទោះស្រីម្នាក់គាត់នឹងយកលុយធនាគារកាណារាជាគាត់បោកលុយនឹងធនាគារកាណារាជាគាត់យកលុយទៅស៊ីចាយនៅក្នុងពន្ធធនាគារអញ្ចឹងគឺម្នាក់នឹងគាត់បានធ្វើបាបពួកខ្ញុំទាំងគាត់ទាំងខ្ញុំគាត់យកអាគាត់អាងមានលុយគាត់អាងមានលុយច្រើនយកគាត់ទៅចាយក្នុងមួយថ្ងៃរាប់រយរាប់ពាន់មកគាត់ចឹងពួកខ្ញុំមានការរឿងការឈឺចាប់មែនតើដីសាមន្ត្រីនៅពន្ធនាគារហ្នឹងគាត់នឹងកាន់ជើងម្នាក់ដែលឈ្មោះរត់ដែលបោកលុយធនាគារកាណារាជាហ្នឹងដែលមន្ត្រីហ្នឹងឈ្មោះ09ស
09ខ្ញុំអត់បានស្គាល់ឈ្មោះគាត់ទេគាត់09គាត់បានឆ្លុះជាមួយខ្ញុំបង្កាច់ជាមួយខ្ញុំជាច្រើនដងហើយចន្ទ្រៃ09ហ្នឹងគាត់ដែលកាន់ជើងម្នាក់មួយរត់តែគាត់មិនពាក់ព័ន្ធនឹងមួយគណនីហ្នឹងបាទអរគុណលោកស្រីមកចំណុចទៀតតាក់ទងនឹងរឿងក្តីក្តាមវិញអឺធ្វើយ៉ាងណាក៏ដោយចុះមកដល់ពេលនេះលោកស្រីបានអនុវត្តទូគ្រប់ចំនួនហើយគឺរយៈពេល1ឆ្នាំកន្លងមកនេះក៏ប៉ុន្តែអ្នកស្រីនៅតែបន្តក្តីក្តាមរយុទ្ធធម៌រឿងក្តីរឿងចាប់លោកស្រីទាំងឈឺទាំងជាពីមន្ទីរពេទ្យទៅឃុំឃាំងនឹងតទៅទៀតឬមួយក៏យ៉ាងម៉េចហើយលោកស្រីនៅតែបន្តសកម្មភាពចូលរួមសង្គមក្នុងការទាមទាររយុទ្ធធម៌សង្គមឬមួយក៏តវ៉ារឿងបញ្ហាផ្សេងផ្សេងពាក់ព័ន្ធនឹងភាពអយុត្តិធម៌តែឬក៏យ៉ាងណាដែរលោកស្រីបាទចាខ្ញុំជំរាបសួរបងប្អូនអស់គ្នាដោយសារខ្ញុំត្រូវតែទាមទាររកភាពយុត្តិធម៌ចំពោះខ្ញុំដោយសារខ្ញុំដឹកនៅក្នុងអង្គភាព8ខ្ញុំមានការឈឺចាប់ដែលចាប់ខ្ញុំមកអយុត្តិធម៌ចំពោះខ្ញុំខ្ញុំអត់មានកំហុសដែលចាប់ខ្ញុំដៃកំខំហើយយកខ្ញុំមកឲ្យធ្វើបាបរូបយើងខ្ញុំឈឺចាប់មែនតើឥឡូវខ្ញុំពុកតែឈឺចាប់បាទឥឡូវជើងខ្ញុំកំពុងតែឈឺចាប់ណាស់មានតែសូមឲ្យព័ត៌មានជួយផ្សព្វផ្សាយដល់រឿងខ្ញុំខ្ញុំជឿចាប់ណាស់ជឿខ្ញុំកំពុងតែចាប់ខ្ញុំត្រូវការខ្ញុំជួយការខ្វះខាតលុយដោយសារខ្ញុំជាប់ពាក់លុយធនាគារតែខ្ញុំអត់មានលទ្ធភាពទេអញ្ចឹងសូមឲ្យពំពាវនាវសូមបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសជួយពួកខ្ញុំផងខ្ញុំអត់មានលទ្ធភាពទេដោយសារខ្ញុំជាប់គុកហើយមកដល់ផ្ទះវិញឥឡូវហ្នឹងជាប់ពាក់លុយធនាគារគេទៀតខ្ញុំនឹងមានកម្លាំងធ្វើដំណើរតទៅមុខទៀតខ្ញុំបញ្ញាចិត្តថាជីវិតខ្ញុំមានតែស្លាប់មានតែជាប់គុកមានប្រការមួយជីវិតខ្ញុំដាក់ខ្លួនខ្ញុំរួចហើយខ្ញុំចេញមកពីខ្ញុំឈឺចាប់មែនតើបាទអញ្ចឹងនៅពេលខាងមុខបើសិនជាសុខភាពលោកស្រីបានល្អប្រសើរវិញនោះតើលោកស្រីនឹងចូលរួមសកម្មភាពតស៊ូមតិនៅក្នុងសង្គមដើម្បីភាពយុត្តិធម៌សង្គមបន្តទៀតដូចមុនទៀតទេឬមួយក៏យ៉ាងម៉េចបាទចា៎ខ្ញុំនឹងបន្តដំណើរតទៅមុខទៀតជួយសង្គមទៀតដែលខ្ញុំភាពរឿងភាពអចិត្តធម៌ចំពោះខ្ញុំនៃសាអញ្ញាធរចាប់ខ្ញុំហើយឲ្យខ្ញុំដោះលេខបំពែកអីហ្នឹងគឺខ្ញុំមានការឈឺចាប់មែនតើអញ្ចឹងដោយសារខ្ញុំស្ត្រីខ្មែរម្នាក់ដល់ពេលគាត់ឲ្យខ្ញុំដោះលេខបំពែកខ្ញុំមានការឈឺចាប់ខ្ញុំមិនឈានជើងទៅមុខទៀតខ្ញុំមិនខ្លាចស្លាប់ទេខ្ញុំបញ្ញាចិត្តរបស់ខ្ញុំចេញពីពន្ធនាគារខ្ញុំបានលះបង់ជីវិតរួចហើយបាទអរគុណច្រើនលោកសីសាផាតដែលបានផ្ដល់ឱកាសចូលរួមផ្ដល់បទសភាជាមួយនឹងវិទ្យុអសីសេរីនៅក្នុងរយៈនេះជម្រាបលាតែប៉ុណ្្នឹងសិនបាទចាជម្រាបលាអរគុណច្រើនបាទបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងភាពអយុត្តិធម៌នៅក្នុងសង្គមនេះដែរសហគមន៍ខ្មែរនៅក្រៅប្រទេសបង្កើតគណៈកម្មការស៊ើបអង្កេតឧក្រិដ្ឋកម្មនិងការរំលោភបំពានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាបាទតំណាងគណៈកម្មការនេះបញ្ញាថានឹងប្រមូលភស្តុតាងជាក់ស្ដែង13នាមមានរងកម្ពុជាឲ្យទទួលទោសចំពោះការប្រព្រឹត្តបំពានយ៉ាងដូចនេះបាទឥឡូវនេះតើតើគណៈកម្មការនេះមានមធ្យោបាយអ្វីខ្លះដើម្បីសម្រេចទិសដៅរបស់ខ្លួនយ៉ាងណានោះបាទបន្តិចទៀតនេះលោករនាងបានស្ដាប់បទសម្ភាសន៍របស់លោកមូនរ៉េតជួយបញ្ហានេះក៏ប៉ុន្តែមុនទៅដល់បទសម្ភាសន៍នេះខ្ញុំបាទសូមជួបលោកមូនរ៉េតបន្តិចសិនបាទសូមជម្រាបសួរលោកមូនរ៉េតបាទបាទសូមជម្រាបសួរលោកសេចក្ដីបណ្ឌិតហើយសូមជម្រាបសួរលោកនាងទាំងអស់ដែលកំពុងតាមដានស្ដាប់នៅទស្សនាវិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីបាទបាទលោកដារ៉េតនៅពេលដែលលោកមានជួបសម្ភាសន៍នៅពេលខាងមុខនេះតើលោកនឹងលើកយកចំណុចអ្វីមួយដើម្បីមកបង្ហាញជូនលោកនាងដែលកំពុងតាមដាននឹងទស្សនាការផ្សាយរបស់វិទ្យុអស៊ីសេរីនៅក្នុងរយៈពេលនេះបាទបាទអរគុណណាស់លោកសេចក្ដីបណ្ឌិតតាមពិតទៅនៅក្នុងរយៈពេលនេះយើងមានប្រធានបទដែលសំខាន់នឹងគឺតកតងនឹងការដុតដៃដុតជើងរបស់ប្រជាពលរដ្ឋនៅសហគមន៍ខ្មែរនៅក្រៅប្រទេសដែលនាំគ្នាបង្កើតជាគណៈកម្មការស៊ើបអង្កេតមួយដើម្បីប្រមូលភស្តុតាងធ្វើយ៉ាងណាផ្ដំទាទោសរបបគ្រប់គ្រងក្រុងភ្នំពេញនិងមន្ត្រីរបស់គាត់នឹងឲ្យទទួលខុសត្រូវចំពោះបទអក្រិតទាំងឡាយណាដែលប្រព្រឹត្តឬក៏អំពើហិង្សារួមទាំងការរំលោភសិទ្ធិមនុស្សនិងជាតិបតៃផងដូច្នេះនៅក្នុងរាត្រីនេះយើងនឹងដឹងច្បាស់ថាតើគណៈកម្មការនឹងគេបង្កើតឡើងយ៉ាងម៉េចអ្នកណាជាអ្នកបង្កើតហើយគោលដៅសំខាន់នោះតើធ្វើយ៉ាងម៉េចដើម្បីសម្រេចបេសកកម្មដ៏ធំនេះព្រោះកន្លងមកក៏មានស្ថាប័ន
ជាតិនិងអន្តរជាតិហ្នឹងគឺដុតដៃដុតជើងដែរក៏ប៉ុន្តែតើប្រជាពលរដ្ឋខ្មែរខ្លួនឯងនោះអាចនឹងធ្វើជាសាក្សីបង្ហាញសក្តិកម្មយ៉ាងម៉េចឲ្យប្រមូលបានយ៉ាងម៉េចដើម្បីធ្វើឲ្យសហគមន៍អន្តរជាតិហ្នឹងបានលឺហើយនឹងបានយកចិត្តទុកដាក់បន្ថែមទៀតដើម្បីឲ្យរឿងមួយចំនួនដែលកប់ជ្រៅនៅយូនោះអាចយកមកដោះស្រាយហើយអ្នកដែលប្រព្រឹត្តអំពើនេះមកទទួលខុសត្រូវនោះបាទទាំងអស់នេះនឹងមានស្រាយចម្ងល់នៅក្នុងរាត្រីនេះដែលខ្ញុំនឹងសម្ភាសតំណាងឲ្យអង្គការគណៈកម្មការមួយដែលនឹងនិយាយពិស្ដាររឿងនេះនៅម៉ោង8កន្លះដល់ម៉ោង9យប់នេះបាទបាទសូមអរគុណលោកដារ៉េតហើយលោកនាងកុំភ្លេចរងចាំតាមដានស្ដាប់បទសម្ភាសន៍នេះកុំបីខានបាទសូមជម្រាបលាលោកដារ៉េតតែប៉ុណ្ណេះសិនបាទសូមជម្រាបលាបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សដដែលនេះមន្ត្រីសិទ្ធិមនុស្សបារម្ភអំពីការរំលោភសិទ្ធិមនុស្សនៃការចុះចាប់មនុស្សរបស់គណៈបកកណ្ដាលអំណាចដែលហ៊ានចេញវីដេអូចោទប្រកាន់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកជាសផារ៉ាថាមានសហាយស្មន់និងប្រព្រឹត្តអំពើពុករលួយក្នុងថាបានប្រព្រឹត្តអំពើពុករលួយនៅក្នុងជួបបាទលោកមួងដារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សកំពុងតែសង្ស័យអំពីចំណាត់ការស្ងាត់ស្ងាត់នឹងដោយអាត់កំបាំងរបស់កងកម្លាំងសមត្ថកិច្ចស្លៀកពាក់ស៊ីវិលដែលនាំគ្នាផ្លោះមាត់ទ្វាររបងមកផ្ទះរបស់សកម្មជនគណបកប្រជាជនកម្ពុជាមួយរូបដើម្បីចូលទៅចាប់ខ្លួនគាត់ដល់ក្នុងគេហដ្ឋានអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាថាអង្គការរបស់លោកកំពុងតែតាមដានរឿងនេះនឹងព្រួយបារម្ភអំពីសវត្ថិភាពនឹងការរំលោភសិទ្ធិសកម្មជនរួមនេះក្រោយវីដេអូឃ្លីបជាច្រើនបានបង្ហោះនឹងចែកចាយតាមបណ្ដាញសង្គមដែលបង្ហាញរូបភាពសមត្ថកិច្ចជាច្រើនអ្នកពាត់ផ្ទះនឹងផ្លោះមាត់ទ្វាររបងចូលទៅដល់ក្នុងផ្ទះរបស់គាត់ដើម្បីចាប់ខ្លួនហើយតែមានការរិះគន់ទៅចំអ្នកណាដែលជាអ្នកមានឥទ្ធិពលមានអំណាចនេះយើងមិននិយាយតែក្នុងករណីហ្នឹងណាយើងឃើញថាតែងតែមានបញ្ហាហើយរាល់ការចាត់វិធានការផ្លូវច្បាប់អីទាំងអស់ហ្នឹងយើងឃើញថាដូចជាហាក់ធ្វើឡើងដោយអកម្មាំងបាត់ព័ត៌មានឆឹងហើយមិនមានអ្វីជាព័ត៌មានសោះយើងឃើញកន្លងមកក៏មានខាងសកម្មជនគណៈបកជំទាស់ហ្នឹងត្រូវបានចាត់វិធានការទៅដោយស្ងាត់ស្ងាត់ដោយបាត់មួយរយៈហើយក្រោយមកបានមានការលេចចេញនូវព័ត៌មានឬក៏មានព័ត៌មានខ្លះផ្សាយមកថាបានសារភាពបានអីចឹងទៅណាប្រតិកម្មរបស់មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សរូបនេះធ្វើឡើងក្រោយសមាជិកសកម្មម្នាក់របស់គណៈបកកណ្ដាលអំណាចគឺលោកគង់ខៀងកាលពីចុងសប្តាហ៍កន្លងទៅបានស្រែកដង្ហោយសុំឲ្យគេជួយពេលដែលសមាជិកស្លៀកពាក់ស៊ីវិលជាច្រើនអ្នកសម្រុកចូលផ្ទះរបស់គាត់ក្រោយគាត់ចេញវីដេអូរិះគន់ខ្លាំងៗលើលោកជាសផារ៉ាថាបានប្រព្រឹត្តរឿងអាស្រូវប៉ះពាល់សីលធម៌សង្គមពេលនេះគឺមន្ត្រីមានប្រាជ្ញាផងមានបលិះមានអីបានវាយសម្រុកលោតផ្លោះចូលក្នុងផ្ទះរបស់ខ្ញុំមានបំណងចង់ធ្វើបាបខ្ញុំហើយនេះសូមបងប្អូនជួយផ្សព្វផ្សាយរឿងនេះឲ្យបានសម្ដេចនឹងបានដឹងផងព្រោះអស់លោកទាំងអស់ហ្នឹងកំពុងព្យាយាមទម្លុះផ្ទះខ្ញុំកំទេចផ្ទះខ្ញុំហើយសូមបងប្អូនជួយផងសូមមេត្តាជួយផងសូមមេត្តាជួយផងនៅមុននេះលោកគង់ខៀងដែលពាក់អាវសមាជិកគណៈបកប្រជាជនកម្ពុជាមានរូបទេវតាបាច់ផ្កាផងនោះបានបង្ហោះវីដេអូចំនួន2ដោយចោទឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកជាសផារ៉ាពីករណីធំធំលោកចោទថាលោកជាសផារ៉ាមានស្នេហាជាមួយប្រពន្ធគេករណីមួយទៀតគឺសកម្មជនបកកណ្ដាលអំណាចរូបនេះបានចោទលោកជាសផារ៉ាថាបានយកនារីជាស្រីស្នែនោះធ្វើជាឈ្មួញកណ្ដាលក្នុងការរត់ការទិញទូនីតិឬក៏មុខតំណែងខ្ពស់ខ្ពស់តែក្នុងជួបៈនិងរដ្ឋាភិបាលបើទោះបីជាយ៉ាងនេះក្ដីរហូតមកដល់ពេលនេះគេមិនទាន់ដឹងថាលោកគង់ខៀងនៅទីណានៅឡើយទេព្រោះទំព័រ Facebook របស់លោកត្រូវបិទចោលចំណែកឯមន្ត្រីសមត្ថកិច្ចក៏គេចវេះពីការឆ្លើយសំណួររបស់វិទ្យុអាស៊ីសេរីអ្នកនាំពាក្យនៃអគ្គស្នងការនគរបាលជាតិលោកឆៃកឹមខឿនសុំមិនឆ្លើយនឹងសំណួររបស់វិទ្យុអាស៊ីសេរីក្នុងរឿងនេះទេវិទ្យុអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីលោកជាសផារ៉ាតាមលេខទូរស័ព្ទនៅលើទំព័រ Facebook សាធារណៈរបស់លោកកាលពីថ្ងៃទី26ខែតុលាក៏ប៉ុន្តែស្ត្រីម្នាក់ដែលលើកទូរស័ព្ទនោះប្រាប់ថាច្រឡំលេខពេលដែលវិទ្យុអាស៊ីសេរីប្រាប់ថាសុំជួបលោកជាសផារ៉ាដើម្បីបំភ្លឺរឿងនេះវិទ្យុអាស៊ីសេរីបានសរសេរសំណួរតាមលេខប្រព័ន្ធទំនាក់ទំនងសង្គម WhatsApp របស់លោកជាសផារ៉ាក៏ប៉ុន្តែលោកមិនឆ្លើយតបវត្តជូអាស៊ីសេរីក៏បានទូរស័ព្ទទៅជាច្រើនដងទៀតនៅថ្ងៃទី27ខែតុលាក៏ប៉ុន្តែទូរស័ព្ទចូលច្រើនដងគ្មានអ្នកទទួលចំណែកឯអ្នកនាំពាក្យក្រសួងដែនដីនិងនគររូបនីយកម្មលោកសេងលូតលោកមិនលើកទូរស័ព្ទនិងមិនតបអ៊ីមែលរបស់វត្តជូអាស៊ីសេរីដែលសុំបំភ្លឺជាមួយរឿងនេះនោះដែរ
រីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឯណោះវិញលោកអះអាងថាលោកមិនបានដឹងរឿងនេះនោះទេដូច្នេះលោកសុំមិននិយាយខ្ញុំមិនមានបទអីទេពួកអត់ដឹងរឿងផងខ្ញុំនិយាយបានតែនិយាយទៅដឹងបាទដឹងបាននិយាយការបងមិនដឹងយើងនិយាយមិនខាន់ណែនាំពាក្យគណៈបកប្រជាជនកម្ពុជាមួយរូបទៀតគឺលោកឈឹមផលវរុនអះអាងថាលោកមិនបានដឹងរឿងនេះដែរក៏ប៉ុន្តែលោកថាទោះជាក្នុងករណីណាក៏ដោយអ្នកនិយាយត្រូវតែទទួលខុសត្រូវចំពោះសម្ដីរបស់ខ្លួនមិនបានដឹងរឿងនេះទេហើយបើសិនជាមានដូចការលើកឡើងហ្នឹងវាជារឿងបុគ្គលចំពោះអ្នកនិយាយតែមានការទូទៅអញ្ចឹងហើយផ្លូវច្បាប់ការទូទៅវាត្រូវមានទាំងអស់គ្នាមែនសម្ដៅទៅលើនិន្នាការនយោបាយឬក៏ចេញពីគណៈបកនេះគណៈបកនោះគេអាហ្នឹងបើការពុតអាហ្នឹងទូទៅឬការពុតបើការពុតទៅទូទៅតាមពុតវិញតែប៉ុណ្ណឹងកន្លងទៅបើមានរឿងបោកអាក្រាតរឿងអាស្រូវមន្ត្រីបកប្រឆាំងគេឃើញប្រព័ន្ធផ្សព្វផ្សាយគ្រប់គ្រងរដ្ឋាភិបាលលើកយកមកផ្សាយប្រងព្រាតក៏ប៉ុន្តែករណីលោកគង់ខៀងរិះគន់លោកជាសភារាខ្លាំងខ្លាំងនិងបន្ទាប់មកបាត់ខ្លួនលោកឈឹងនេះគេពុំឃើញប្រព័ន្ធផ្សព្វផ្សាយទាំងនោះចេញផ្សាយនោះទេទោះជាករណីនេះកើតឡើងនៅក្នុងរូបភាពណាក៏ដោយក៏មន្ត្រីខ្លាំមើលសិទ្ធិមនុស្សលោកស្នើឲ្យអាជ្ញាធរប្រព្រឹត្តលើលោកគង់ខៀងដោយសេចក្តីថ្លៃថ្នូរនិងគោរពតាមគោលការណ៍សិទ្ធិមនុស្សនិងយុត្តិធម៌ត្រឹមត្រូវហើយបង្ហាញតម្លាភាពដល់សាធារណជនដែលកំពុងតែចង់ដឹងថាតើលោកគង់ខៀងនៅទីណានិងមានសុវត្ថិភាពឬទេលោកសង្សានករណីបញ្ជាក់ថាសមាគមរបស់លោកនឹងនៅចាំជួយជនរងគ្រោះនិងគ្រួសារប្រសិនបើពួកគេត្រូវការជំនួយផ្នែកច្បាប់តាក់ទងនឹងភាពអយុត្តិធម៌ឬការរំលោភបំពានណាមួយខ្ញុំបានមុងណារ៉េត What you are see Sri Pratani Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់ What you are see Sri ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទក្រៅពីការតាមដានស្ដាប់កម្មវិធីផ្សាយរបស់ What you are see Sri តាមបណ្ដាញសង្គម Facebook និង YouTubeTelegram លោកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់ Pursu Asia សេរីបានដែរតាមរយៈតំណភ្ជាប់ឬក៏ link ដែលមានអាសយដ្ឋាន www.instagram.com/rfa ខ្មែរបាទអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បុកបែបដើម្បីឲ្យអស់លោកលាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោកលាងបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីប្រជាពលរដ្ឋមួយចំនួននៅតំបន់ព្រំដែនស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនាំគ្នានេសាទត្រីជាលក្ខណៈគ្រួសាររកប្រាក់ចំណូលបន្ថែមដើម្បីដោះស្រាយជីវភាពគ្រួសារប្រចាំថ្ងៃបាទអ្នកភូមិបានប្រើឧបករណ៍មងនិងដាក់សន្ទូចបង្កាយតាមវាលស្រែដែលលិចដោយទឹកជំនន់បាទមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការនេសាទរបស់អ្នកភូមិនេះជារបបមិនទៀងទាត់និងមានរយៈពេលខ្លីហើយរោគបានប្រាក់ចំណូលបន្តិចបន្តួចមិនគ្រប់សម្រាប់ដោះស្រាយជីវភាពប្រចាំថ្ងៃនោះបានឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ពុស្ដាជុំវិញព័ត៌មាននេះប្រជាពលរដ្ឋនៅឃុំកោបស្រុកអូជ្រៅជាច្រើនគ្រួសារបាននាំគ្នាដាក់មងនិងដាក់សន្ទូចបង្កាយតាមវាលស្រែរយៈពេលជាង2ខែមកហើយដោយសារពួកគាត់អត់ការងារធ្វើក្នុងនោះមានពលរដ្ឋខ្លះទើបតែត្រឡប់មកពីប្រទេសថៃបានជាង2ខែក៏ប្រកបរបរនេះដែរដើម្បីជួយរកប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារនៅក្នុងគ្រាអាសន្ននេះប្រជានេសាទម្នាក់នៅភូមិកូបខាងជើងលោកសូពិសិដ្ឋរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាលោកដាក់មងប្រវែង40ម៉ែត្រនិងមានសន្ទូចបង្កាយជិត200សន្ទូចដាក់តាមវាលស្រែលិចទឹកចំនួនអស់រយៈពេលជាង2ខែមកហើយចាប់តាំងពីលោកត្រឡប់មកពីប្រទេសថៃវិញបុរសវ័យ37ឆ្នាំរូបនេះបន្តថាការនេសាទរយៈពេល1ខែដំបូងលោកចាប់ត្រីបានបន្តិចបន្តួចសម្រាប់តែធ្វើម្ហូបនៅក្នុងគ្រួសារតែប៉ុណ្ណោះលោកបន្តថារយៈពេល2សប្តាហ៍មកនេះលោកនេសាទបានត្រីច្រើនជាងមុនដោយលោកអាចទុកហូបក្នុងគ្រួសារផងនិងលក់ឲ្យប្រជាពលរដ្ឋនៅក្នុងភូមិផងបានប្រាក់ចន្លោះពីជាង10,000ទៅ40,000រៀលនៅក្នុងមួយថ្ងៃ
មងអាស្រែខ្លះទៅគឺទឹកចំណុនវាលិចអស់ហ្នឹងខូចស្រែអស់ហ្នឹងគឺវឹងល្វើយវាលលួយអស់ហ្នឹងណាគឺដាក់បានពេលដែលកន្លែងណាដែលវាដាក់មិនបានទេដូរកន្លែងមើលកន្លែងណាស្លាស់ស្លាស់ហ្នឹងដែរដាក់ទៅឲ្យដោតបង្កាយតាមព្រឹសឬស្រែស្មៅនឹងជ្រោតហ្នឹងណាទឹកវាមានរាក់មានជ្រៅខ្លះទឹកលិចដល់ត្រុំក៏មានខ្លះទៅក៏ត្រឹមទឹកកងត្រឹមអីប៉ុន្តែយ៉ាងដែរតាមព្រឹសស្រែខ្លះទៅក៏បានតិចបានច្រើនទៅក៏លក់តិចតួចសំតិចអង្គជាងការនឹងសំសំបងលុយធនាគារអញ្ចឹងអាណាកូនចៅរៀនអាណាមួយរៀនមួយអីត្រីដែលលោកនេសាទបានភាកច្រើនជាប្រភេទត្រីក្រាញ់ត្រីរៀលនិងត្រីឆ្ពិនហើយមានឈ្មោះមកទិញដល់ផ្ទះមិនពិបាកលក់នោះទេលោកបន្តថាចាប់តាំងពីប្រកបរបរនេះមកលោកមិនសូវបានសម្រាកនោះទេដោយជាប់រវល់ពេញមួយយប់ដើរដាក់សន្ទូចបង្កាយនិងដាក់មងហើយយូរយូរម្ដងលោកសប្បាយចិត្តនៅពេលដែលនេសាទបានត្រីច្រើនលក់បានប្រាក់ជាង 40,000 រៀលនៅក្នុងមួយថ្ងៃលោកនិយាយថាប្រសិនបើមានការងារផ្សេងប្រសើរជាងនេះលោកមិននេសាទលំបាកបែបនេះទេពីព្រោះរបរនេះប្រឈមនឹងគ្រោះថ្នាក់ត្រូវពោះចឹកស្លាប់ផងហើយធ្វើការហាលភ្លៀងរាល់យប់ផងលោកបញ្ជាក់ថាដោយសារតែជីវភាពគ្រួសារលោកក្រីក្រហើយនៅស្រុកអត់ការងារធ្វើលោកក៏និស្សិតត្រីដើម្បីជួយរកប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារប្របាទទី1ទឹកឡើងយើងទទួលស្នាក់រឿងពោះរឿងអីក៏អាចជួយហើយមួយទៀតអត់ងុយអត់អីដឹងថ្ងៃណាទៅមានណាមើលទៅបើយើងមើលខាងចុងទៅភ្លឺបាននិយាយទៅបើមកយកមើល3ដងហើយមានហ្នឹងណាត្រីសៀមមើល4ដងម៉ោង9ហ្នឹងមើលមិនសាអញ្ចឹងទៅមើលហ្នឹងដើរដល់លុយហ្នឹងហើយអញ្ចឹងទៅរឿងយកជ្រៅតិចម៉ោង2 10នេះមើលមិនសាទៀតមូលហេតុឯថាថាយើងនៅនេះវាអត់មានការងារធ្វើបានការងារធ្វើដែរប៉ុន្តែគេឲ្យថោកបើជាលក្ខណៈកសាងអស់ហើយខ្លៃបំផុតយើងកូនជាងបានថ្ងៃ30,000ថ្ងៃហើយក្នុងមួយខែបានគេបើកលុយឯម្ដងប្រជាពលរដ្ឋរស់នៅភូមិកូបខាងជើងម្នាក់ទៀតថ្លែងថាលោកដាក់មងប្រវែង40ម៉ែត្រនិងបង្កាយសន្ទូចជាង100សន្ទូចចាប់ត្រីបានប្រហែល3គីឡូក្រាមក្នុងមួយយប់និងលក់បានប្រាក់ប្រមាណ 30,000 រៀលលោកបញ្ជាក់ថាប្រាក់ចំនួននេះមិនគ្រប់គ្រាន់សម្រាប់ដោះស្រាយជីវភាពនោះទេពីព្រោះគ្រួសាររបស់លោកមានសមាជិក5នាក់និងគ្មានរបររកប្រាក់ចំណូលអ្វីក្រៅតែពីធ្វើស្រែនិងនេសាទត្រីនោះទេតើតោះនឹងបញ្ហានេះជំទប់ទី1ឃុំកូបលោកម៉ាក់សុខឿនប្រាប់វិទ្យុអាស៊ីសេរីថាប្រជាពលរដ្ឋនៅក្នុងឃុំដែលលោកគ្រប់គ្រងស្ទើរតែគ្រប់ក្រុមគ្រួសារបានប្រកបរបរនេសាទប៉ុន្តែមានប្រមាណតែ50គ្រួសារប៉ុណ្ណោះដែលពួកគាត់នេសាទបានត្រីអាចរកប្រាក់ចំណូលដោះស្រាយជីវភាពលោកបន្តថាឆ្នាំនេះសម្បូរត្រីជាងឆ្នាំកន្លងទៅដោយសារតែនៅឃុំកូបមានទឹកចំនួន2លើកផ្ទួនផ្ទួនដោយលើកដំបូងជន់លិចពីខែមេសាដល់ខែឧសភានិងលើកទី2ទឹកជន់លិចចាប់តាំងពីខែកញ្ញារហូតមកលោកបន្តថារបរនេសាទរបស់អ្នកភូមិមានរយៈពេលប្រហែល3ខែគឺពីខែកញ្ញារហូតដល់ខែវិច្ឆិកាដែលប្រជាពលរដ្ឋទំនេរពីការងារដាំដុះនៅក្នុងរដូវវស្សាចំពោះអ្នកចំណាក់ស្រុកមានច្រើនអ្នកខ្លះក៏ជាការទម្លាប់នៅជើងនេះវាតំបន់ជាប់ព្រំដែនដែរចឹងហើយជួនកាលគាត់ចំណាក់ស្រុកទៅជិតជិតនេះទៅតាមសាកែវទៅតាមអីចឹងហើយគាត់ជាមុខរបរបានគាត់ចឹងណាគាត់ថាចាំមានការងារនោះអីមានប្រាក់ចំណូលច្រើនអីចឹងគាត់ទៅពេលដែលដល់រដូវស្រែគាត់មកវិញមកអ្នកខ្លះទៅក៏គាត់អាចថាជាពាក់គេគាត់ទៅរសងគេគាត់ថាបានប៉ុន្តែអ្នកខ្លះជាជីកបានគាត់ហើយគាត់ទៅនោះទៅវាគាត់មានជំនាញចំណេះអីចឹងគាត់ធ្វើការបានលុយច្រើនអីចឹងជុំទប់ទី1ឃុំកូបឲ្យដឹងទៀតថាបច្ចុប្បន្នប្រជាពលរដ្ឋនៅក្នុងឃុំនេះប្រមាណ200គ្រួសារទៅធ្វើការនៅប្រទេសថៃនិងមានពលរដ្ឋក្រីក្រជិត400គ្រួសារទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលទោះជាយ៉ាងណាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីសង្កេតឃើញថារបបនេសាទនេះជារបបបន្ទាប់បន្សំរកបានប្រាក់ចំណូលតិចតួចក្នុងពេលដែលប្រជាពលរដ្ឋអត់ការងារធ្វើតែប៉ុណ្ណោះលោកយល់ថាប្រជាពលរដ្ឋទាំងនោះនឹងនៅតែក្រីក្រដដែលប្រសិនបើរដ្ឋាភិបាលមិនបង្កើតការងារក្នុងស្រុកឲ្យបានច្រើនដើម្បីឲ្យពួកគាត់ធ្វើនិងជួយរកទីផ្សារលក់កសិផលរបស់កសិករឲ្យមានតម្លៃសមរម្យទេនោះការនេសាទជាប្រចាំថ្ងៃហ្នឹងគឺវាធ្វើទទួលបានផលវាតិចតួចព្រោះយើងឃើញថាទឹកវាឡើងមកអញ្ចឹងវាចាល់ទៅតាមវាលស្រែតាមអីអញ្ចឹងទៅតាមចកាយអញ្ចឹងទៅប៉ុន្តែទឹកទាំងអស់ហ្នឹងវាស្រកទៅវិញនឹងរយៈពេល1ខែឬក៏2ខែហ្នឹងអញ្ចឹងកាលណាស្រកទៅវិញគាត់ទៅរនេសាទអីបានទៀតអត់បានទេចិត្តជាការងារបដិសអសន្នទេវាជាការងារអស់ជំរឹះមិនអាចឲ្យគាត់រស់នៅក្នុងរយៈពេលយូរអង្វែងហើយមានប្រាក់ចំណូលសមរម្យអាចលើកស្ទួយជីវភាពរបស់គាត់ហ្នឹងឲ្យបានសមរម្យផ្លៃខ្លួនដូចអ្នកមានឬក៏អ្នកមានប្រជុំទេអត់ទេលោកដិនពុទ្ធីបន្តថាប្រជាពលរដ្ឋនៅតំបន់ព្រំដែនខេត្តបន្ទាយមានជ័យភាគច្រើនពឹងផ្អែកទៅលើការលក់កម្លាំងពលកម្មធ្វើជាពលករឲ្យជនជាតិថៃនឹងការលក់ដូរតាមព្រំដែនរវាងប្រទេសទាំងពីរ
លោកជឿជាក់ថាប្រសិនបើរដ្ឋាភិបាលបន្តអូសបន្លាយបិទព្រំដែននៃប្រទេសទាំងពីរទៀតនឹងធ្វើឲ្យពួកគាត់កាន់តែមានជីវភាពលំបាកហើយនាំគ្នាធ្វើចំណាកស្រុកកាន់តែច្រើនប្រជាពលរដ្ឋនៅឃុំកូបប្រាប់ថាពួកគាត់នឹងត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញនៅក្នុងពេលឆាប់ៗដើម្បីរកប្រាក់ដោះស្រាយជីវភាពគ្រួសារនិងសងបំណុលធនាគារដែលពួកគាត់បានខ្ចីសម្រាប់ដាំដុះនិងចិញ្ចឹមសត្វប៉ុន្តែខាតអស់ដើមទុននាពេលកន្លងមកនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីនៅខេត្តមណ្ឌលគិរីនៅវិញជួនជាដើមភេតិចភ្នងជា100គ្រួសារនៅខេត្តមណ្ឌលគិរីចោតមន្ត្រីយោធាផ្កាយ2ម្នាក់ថាបានប្រើអំណាចរំលោភយកដីសមរភាពរបស់ប្រជាពលរដ្ឋអស់ជាច្រើនហិកតាបាទអ្នកភូមិអំពាវនាវឲ្យអភិបាលខេត្តថ្មីផ្ដល់ដំណោះស្រាយចំពោះដីធ្លីនេះដោយតម្លាភាពនិងយុត្តិធម៌ស្របទៅតាមច្បាប់បាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដារអំពីរឿងនេះនៅព្រឹកស្អែកបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបានចំពោះលោកនាងដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈរលកថេរកាខ្លេឬ Shortwave នោះនៅពេលនេះនឹងមិនលឺយើងខ្ញុំទៀតទេក៏ប៉ុន្តែលោកនាងដែលតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Facebook និង YouTube លោកនាងនៅតែបន្តតាមដានជាមួយយើងខ្ញុំជាបន្តទៀតបាទហើយនៅក្នុងការផ្សាយជាបន្តទៀតនេះយើងមានបទសម្ភាសន៍មួយដែលផ្ដោតទៅលើសហគមន៍ខ្មែរនៅក្រៅបង្កើតគណៈកម្មការស៊ើបអង្កេតឧក្រិដ្ឋកម្មនិងការរំលោភបំពានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាបាទតំណាងគណៈកម្មការនេះបញ្ញាថានឹងប្រមូលភស្តុតាងជាក់ស្ដែងដើម្បីនាំមេដឹកនាំកម្ពុជាឲ្យទៅទទួលទោសចំពោះការប្រព្រឹត្តបំពានអំពើទាំងនេះបាទតើគណៈកម្មការនេះមានមធ្យោបាយអ្វីខ្លះដើម្បីសម្រេចទិសដៅរបស់ខ្លួននោះបាទលោកនាងបានស្ដាប់បទសម្ភាសន៍អំពីបញ្ហានេះនៅពេលបន្តិចទៀតដែលមានលោកមួងណារ៉េតដែលជាអ្នកសម្របសម្រួលបាទហើយសម្រាប់ពេលនេះខ្ញុំបាទសេចក្ដីសូមគោរពលាអស់លោកលោកនាងតែប៉ុណ្ណេះបាទសូមជម្រាបលាបាទបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទមុងណារ៉េតសូមជម្រាបសួរលោកលោកនាងកញ្ញាទាំងអស់ដែលកំពុងតែតាមដានស្ដាប់នឹងទស្សនាវិទ្យុអេស៊ីសេរីនៅក្នុងរយៈពេល30នាទីបន្តទៅទៀតនេះគឺយើងផ្ដោតទៅលើប្រធានបទសំខាន់តកតងនឹងពលរដ្ឋនៅសហគមន៍